ជាបឋមខ្ញុំកណាសូមក្រាបនមស្ការដល់លោកគ្រូនុនសុផននមស្ការដល់លោកគ្រូអេងសមាជិកការវត្តកោះកន្លោហើយនិងបាញ់គុំដល់លោកគ្រូដែលលោកបានថតវីដេអូផុសកន្លោមកនេះចម្រើនពរដល់ញាតិញោមប្រុសស្រីទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ហើយនិងវីដេអូនៅក្នុងប្រព័ន្ធភីនដែរហើយថ្ងៃនេះគឺលោកគ្រូកបអង្គបាននិមន្តមកផ្ទាល់នេះគឺស្ត្រីដែលគាត់ទៅតែសម្រាប់កូនរួចបាន3ថ្ងៃណោះយល់ណា3ថ្ងៃហើយហើយទី2ទៀតពីកន្លែងនេះគឺគាត់សុំគេជ្រកកោនទេខ្ញុំសុំគេជ្រកកោនទេសុំគេជ្រកកោនទេសម្រួលការរស់នៅរបស់គាត់គាត់ជាអ្នកចំណាក់ស្រុកនៅឯខាងខេត្តកំពង់ចាមហើយទី2ទៀតនោះគឺស្ថានភាពរបស់គាត់ក៏មានការខ្វះខាតក៏មានការថាយើងនិយាយបានថាគឺប្តីគាត់បានទៅចំណាក់ស្រុកនៅឯប្រទេសថៃតែមិនមានលទ្ធភាពសម្រាប់សម្រាប់កូននោះទេដោយឡែកមួយទៀតលោកគ្រូក៏ព្រះអង្គនិងខ្ញុំមកកណ្ដាលព្រមទាំងញាតិញោមប្រុសស្រីទាំងអស់បងប្រុសសុភាបងប្រុសបានមកដល់ទីតាំងផ្ទាល់ក៏បាននាំយកនៅសម្ភារៈជាច្រើនមានជាចានឆ្នាំងមុងភួយកទេទៅដោះជោអីជាសម្បូរជាសម្រាប់ថ្មីនេះហើយរួមជាមួយថវិកាតាមរយៈលោកគ្រូកុបអង្គលោកគ្រូនៅសុផននិងខ្ញុំកណាបានចំនួន940,000រៀលញាតិញោមប្រុសពីចិត្តចាក្រោយពីការទិញសម្ភារៈទិញអីអីជូនដល់ថ្មីហើយយ៉ាងណាមិញថវិកាទាំងអស់នេះបងស្រីយកទៅប្រើប្រាស់តែបានចាក់ថ្នាំប្រចាំថ្ងៃទៅណាដូចលោកគ្រូមានត្រដីកាឡើងអញ្ចឹងគឺយើងប្រើប្រាស់សម្រាប់ចាក់ថ្នាំឬក៏ថ្នាំសង្កូវអីផ្សេងផ្សេងសម្រាប់ប្រើប្រាស់ដល់សំគួរណាហើយទីពីរទៀតក៏អរគុណដល់បងប្អូនគ្រប់មជ្ឈដ្ឋានអរគុណដល់លោកគ្រូអេងសវណ្ណគណៈតែបានជួយអរណាមកហើយនឹងអរគុណដល់គណៈបន្ថែមមកគ្រប់មកលៀនបងអូលោកគ្រូបន្ថែមគ្រប់មកលៀនរៀងគណៈសាធុអរគុណហើយចឹងថាវិការទាំងអស់គឺបានចំនួនមកលៀនរៀងសម្រាប់ជូនទៅដល់គ្រូសាដល់ស្ត្រីដែលគាត់ទើបតែកើតសម្រាប់កូនថ្មីថ្មីនេះហើយក៏សូមអនុមោទនាបុណ្យហើយនឹងប្រគេនបុណ្យដល់លោកគ្រូគ្រប់ព្រះអង្គហើយនឹងម្ចាស់គ្រប់ព្រះអង្គហើយនឹងអរគុណដល់ញាតិញោមប្រសិទ្ធសូមឲ្យបានចំណាយបុណ្យបាននៅសេចក្តីសុខសេចក្តីចម្រើនសុខកាយសុខចិត្តគ្រប់គ្នាណាអនុមោទនា